ត្រូវការឡានយើងអាចឲ្យមកមើលបាននៅរ៉ាស់អូតូនៅទីនេះយើងឃើញថារថយន្តមានច្រើនប្រភេទសម្រាប់យើងជ្រើសរើសហើយបុគ្គលិកមានការរុះរាយរាក់ទាក់ហើយអ្វីដែលសំខាន់គឺឡានស្អាត ជំរាបសួរពុកម៉ែបងប្អូនគ្នាឥឡូវនេះយើងមានអតិថិជនដែលគាត់អញ្ជើញដកឡានមួយគ្រឿងទៀតហើយបាទ RX 330ជំរាបសួរបងបាទជំរាបសួរបងបាទ OK បាទអាចចេញមកដែរសំណុកសួរបាទបងឈ្មោះអីដែរបាទ ខ្ញុំឈ្មោះហើយតុយរដ្ឋាបងបាទចុះបងប្រុសខ្ញុំឈ្មោះតាប់តុយបាទអូបងត្រូវមិនគ្នាកូនអូត្រូវកូនណាបាទអញ្ចឹងខាងនេះប្អូនប្រុសវិញហើយបាទហើយបងប្រុសអញ្ជើញពីខាងណាដែរបង ខ្ញុំនៅខាងព្រៃវែងខេត្តព្រៃវែងអូបាទនៅខាងព្រៃវែងនៅស្រុកអីដែរបងនៅស្រុកពោរៀងពោរៀងបាទខេត្តព្រៃវែងបាទហើយបងប្រុសជាអ្នកធ្វើការឬមួយអ្នកប្រកបមុខរបររកស៊ីអីដែរបាទខ្ញុំប្រកបមុខរបររកស៊ីទេបាទអ្នករកស៊ីបងហ៎បាទអ្នករកស៊ីទេលក់អីគេបងលក់អីលក់ដូរតិចតួចហ្នឹងគេថាចឹងលក់ដូរតិចតួចបាទវាយ330សស្គូបាទថ្មីជើងហ្មងហើយបងប្រុសអញ្ជើញមក S Auto នេះបងស្គាល់ S Auto តាមណាដែរបងបាទខ្ញុំតាមរយៈការ live របស់បងអញ្ចឹងហ៎បាទយើងមើលតាម page Facebook អូបាទតែស្គាល់យូរនៅស្គាល់យូរហើយចូល top fan ហើយញើ top fan យើងតាមដានកន្លងមករហូតបាទបាទបាទតោះឥឡូវយើងឲ្យសំលុយគ្រប់បានតែយើងឈានមកដល់ការទិញពីមុនយើងគ្រាន់តែបានតាមដានបាទបាទហើយមូលហេតុអីបានសម្រេចចិត្តជ្រើសរើស S Auto បាទដោយសារហើយនៅនេះឃើញមានហើយអតិថិជនគាត់ហើយមកទិញច្រើនហើយគាត់បានការលើកសរសើរពីពាក់ព័ន្ធនឹងសេវាកម្មឬក៏ឲ្យឡានយើងស្អាតអញ្ចឹងបងបាទហើយអញ្ចឹងក្នុងគោលបំណងអញ្ជើញទិញឡានមួយគ្រឿងនេះសម្រាប់ជូនលោកពុកអ្នកទិញឬមួយក៏ទិញខ្លួនឯងបាទទិញទាំងអស់គ្នានៅជាមួយគ្នាយើងអីហេតុអីបានទិញ RX 330បាទដោយសារកន្លងមកយើងជាអាព្រុសមួយអីវាទៀបអញ្ចឹងយើងតំលក់វាយើងទិញអានេះវារៀងខ្ពស់តិចវាទលាយអូបាទធ្លាប់ជិះមួយហើយបាទអញ្ចឹងធ្លាប់មានមិត្តភ័ក្តិបងប្អូនអញ្ជើញគាត់មកទិញនៅ S Auto នៅអត់ទាន់មានទេបងបាទយើងមកមុនគេគាត់ថាព្រឹកមិញពូគាត់មកមើលហើយបន្លែនមួយដែរប៉ុន្តែបន្លែនពណ៌សយើងអត់មានបាទបាទហើយគាត់ទៅវិញសិនទៅបាទបាទបាទហើយយល់ឃើញយ៉ាងម៉េចដែរចំពោះការដែលទិញរថយន្តនៅទីនេះបាទនៅទីនេះយើងឃើញថារថយន្តមានច្រើនប្រភេទសម្រាប់យើងជ្រើសរើសហើយបុគ្គលិកមានការរុះរាយរាក់ទាក់ហើយនឹងហើយអ្វីដែលសំខាន់គឺឡានស្អាតបាទបាទហើយលពូមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរបងសំទោសបងប្រុសបាទមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរបងមានចំណាប់អារម្មណ៍មិនទេសំខាន់និយាយទេបាយចិត្តទេបងសប្បាយចិត្តហ្នឹងហើយបាទបាទអីបាទបងសប្បាយចិត្តហើយចូលឆ្នាំថ្មីនេះមានគម្រោងថាអញ្ជើញទៅណាដែរបងយើងចាំមើលមិនទាន់ដឹងទេមិនទាន់ដឹងទេចាំមើលហ្នឹងហើយបាទវាគងតែដើរទេតែមិនមានហើយបាទតែយប់ហ្នឹងដឹងថាជប់លៀងសិនទេមិនទៅហ្នឹងហើយយប់ហ្នឹងទៅហ្នឹងប្រញាប់តកាគេទៀតហ្នឹងតកាគេនៅខាងមេសាងស្រុកមេសាងអញ្ចឹងបានឡានថ្មីហ្នឹងទៅបណ្ដោយបាទហ្នឹងហើយអូខេបាទអញ្ចឹងមានពាក្យពេចន៍អីផ្ញើបងប្អូនយើងដែលគាត់ចង់ទិញដោយសារបងប្រុសគាត់ប្រញាប់ទៅការគេទៀតបាទហើយជាចុងក្រោយហើយសូមឲ្យផ្ដាំផ្ញើដល់បងប្អូនដែលហើយកំពុងហើយត្រូវការឡានយើងអាចឲ្យមកមើលបាននៅក្រាស់អូតូនៅតាមបណ្ដោយផ្លូវជាសភារានៅទីនេះយើងមានឡានស្អាតហើយនឹងច្រើនប្រភេទសម្រាប់យើងជ្រើសរើសតាមហើយតម្រូវហើយការរបស់យើងនឹងអរគុណបាទរថយន្តនេះដូចជាបានដូរសបកកង់ថ្មីហ្នឹងណាបាទបាទហើយមានដូរប្រេងសិនទៀតហ្នឹងបាទបាទមានអីខ្លះមើលអូនច្រើនណាស់ដែរប៉ូលាបាទប៉ូលាបោកពុកលាងម៉ាស៊ីនហើយសបកកង់4គ្រាប់បាទប្រេងម៉ាស៊ីនណាបាទអូខេអញ្ចឹងអរគុណច្រើនដោយសារពូគាត់បងប្រុសប្រញាប់បាទអញ្ចឹងពុកម៉ែបងប្អូនអរគ្នាបើសិនជាពុកម៉ែបងប្អូនអរគ្នាម្ដងចង់ទិញរថយន្តបាទកុំភ្លេចនៅ KS Auto ជាពិសេសរដូវចូលឆ្នាំបាទត្រូវការឡានជិះហើយចង់បាន promotion បាទនៅខាងក្រោយក្នុងខ្ញុំបាទច្រើនទៀតបាទអរគុណពុកម៉ែបងប្អូនអរគ្នាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទ។